អាការៈខ្ចលគោគឺជាអាការៈមួយដែលយើងតែងទៅជួបប្រទះនៅក្នុងជីវភាពប្រចាំថ្ងៃពេលខ្លះយើងខ្លួនឯងផ្ទាល់នៅសុកសុកស្រាប់តែដួលសន្លប់បាត់ស្មារតីឬក៏ឃើញអ្នកដទៃដួលសន្លប់ដោយមិនដឹងពីមូលហេតុតើបណ្ដាមកពីមូលហេតុអ្វីថ្ងៃនេះខ្ញុំនឹងបកស្រាយនៅចម្ងល់របស់អស់លោកអ្នកនិងប្រាប់ពីវិធីការពារក៏ដូចជាជួយសង្គ្រោះនៅពេលឃើញនរណាម្នាក់ខ្ចលគោ ខ្ចលគោគឺជាអាការៈសន្លប់ឬបាត់បង់ស្មារតីក្នុងរយៈពេលខ្លីព្រោះខួរក្បាលរបស់អ្នកខ្លះខ្វះអុកស៊ីហ្សែនគ្រប់គ្រាន់ អាការៈសន្លប់ជាទូទៅមានរយៈពេល2-3វិនាទីទៅ2-3វិនាទីដោយមុនដំបូងមានអារម្មណ៍ថាស្រាលៗវិលមុខខ្សោយឬចង់ក្អួតកើតឡើងមុនពេលអ្នកដួលសន្លប់ខ្ចលគោដែលបណ្ដាលមកពីការហេវហត់អស់កម្លាំងឬខ្វះអុកស៊ីហ្សែនគ្រប់គ្រាន់វាមិនមែនជារឿងគួរឲ្យបារម្ភប៉ុន្មាននោះទេព្រោះវាអាចធូរស្រាលឡើងវិញនៅប៉ុន្មាននាទីបន្ទាប់ ប៉ុន្តែអ្វីដែលគួរឲ្យបារម្ភនោះគឺវាក៏អាចបណ្ដាលមកពីបញ្ហាសុខភាពធ្ងន់ធ្ងរមួយចំនួន ប្រសិនបើអ្នកមានប្រវត្តិដួលសន្លប់ច្រើនជាងម្ដងក្នុងមួយខែអ្នកគួរតែពិគ្រោះជាមួយគ្រូពេទ្យព្រោះវាអាចបណ្ដាលមកពីកត្តាមួយចំនួនរួមមានការធ្លាក់ចុះសម្ពាធឈាមភ្លាមៗជាតិស្ករក្នុងឈាមទាបដោយសារជំងឺទឹកនោមផ្អែមការខ្វះជាតិទឹកក្អកខ្លាំងពេកការប្រើប្រាស់គ្រឿងញៀនឬគ្រឿងស្រវឹងការប្រកាច់ថ្នាំដែលអាចធ្វើឲ្យសម្ពាធឈាមរបស់អ្នកធ្លាក់ចុះក៏បង្កើនឱកាសដួលសន្លប់ផងដែរ អ្នកក៏អាចដួលសន្លប់ដែរប្រសិនបើអ្នកមានជំងឺទាំងនេះក្នុងខ្លួនជំងឺទឹកនោមផ្អែមជំងឺបេះដូងចង្វាក់បេះដូងមិនទៀងទាត់ឬចង្វាក់បេះដូងលោតខុសធម្មតាការថប់បារម្ភឬការវាយប្រហារដោយភ័យស្លន់ស្លោជំងឺសួតរ៉ាំរ៉ៃដូចជាជំងឺហឺតលាក់នឹងលាក់វិធីការពារពីខ្យល់គោប្រសិនបើអ្នកមានប្រវត្តិខ្យល់គោសូមព្យាយាមស្វែងយល់ពីអ្វីដែលបណ្ដាលឲ្យអ្នកខ្យល់គោដូច្នេះអ្នកអាចជាផុតពីបញ្ហាទាំងនោះចុះអនុវត្តដោយតែង
ដួលសន្លប់ឬខ្យល់គោប្រសិនបើអ្នកសម្គាល់ឃើញសញ្ញាទាំងនេះសូមអង្គុយហើយដាក់ក្បាលរបស់អ្នកនៅចន្លោះជង្គង់របស់អ្នកដើម្បីជួយឲ្យឈាមហូរចូលខួរក្បាលអ្នកក៏អាចកេងដើម្បីជៀសវាងរបួសដោយសារដួលទាំងជំហរកុំក្រោកឈររហូតដល់អ្នកមានអារម្មណ៍ល្អអ្វីដែលត្រូវធ្វើនៅពេលនរណាម្នាក់ខ្យល់គោនៅពេលអ្នកណាម្នាក់នៅជិតអ្នកខ្យល់គោអ្នកអាចជួយសម្រួលចរន្តឈាមទៅកាន់ក្បាលរបស់ពួកគេដោយលើកជើងឡើងខ្ពស់ជាងកម្រិតបេះដូងរបស់ពួកគេជាជម្រើសល្អអ្នកអាចឲ្យពួកគេអង្គុយដោយដាក់ក្បាលរបស់ពួកគេនៅចន្លោះជង្គង់របស់ពួកគេបន្ធូរកអាវបន្ធូរខ្សែក្រវ៉ាត់និងសម្លៀកបំពាក់ដែលតឹងតឹងផ្សេងទៀតរក្សាអ្នកជំងឺឲ្យដេកឬអង្គុយយ៉ាងហោចណាស់10ទៅ15នាទីនៅកន្លែងស្ងប់ស្ងាត់ល្អការទទួលទានទឹកត្រជាក់ក៏អាចជួយបានដែរតើខ្យល់គោខ្លាចជាគ្រាអាសន្នបំផុតនៅពេលណាអ្នកគួរតែទូរស័ព្ទទៅលេខសង្គ្រោះបន្ទាន់ឬសេវាកម្មសង្គ្រោះបន្ទាន់ក្នុងតំបន់របស់អ្នកភ្លាមៗប្រសិនបើមាននរណាម្នាក់ដួលសន្លប់និងស្ថិតក្នុងករណីមិនដកដង្ហើមมันមានស្មារតីឡើងវិញក្នុងរយៈពេល 2-3 នាទីដួលប៉ះទង្គិចមានរបួសឬហូរឈាមមានផ្ទៃពោះមានជំងឺទឹកនោមផ្អែមมันមានប្រវត្តិដួលសន្លប់និងមានអាយុលើសពី50ឆ្នាំមានចង្វាក់បេះដូងមិនទៀងទាត់បានត្អូញត្អែរពីការឈឺទ្រូងឬសំពាធឬមានប្រវត្តិជំងឺបេះដូងនៅតែច្រឡំឬវង្វេងស្មារតីនិងมันអាចធ្វើចលនាអវយវៈរបស់ពួកគេបានលាក់នឹងលាក់ពីបានជ្រាបអំពីបញ្ហាដែលបណ្ដាលឲ្យមានអាការៈខ្យល់គោរួចហើយនោះសូមថែរក្សាសុខភាពឲ្យបានល្អប្រសិនបើលោកអ្នកមានប្រវត្តិធ្លាប់ដួលសន្លប់ច្រើនជាងមួយដងក្នុងមួយខែសូមទៅពិគ្រោះជាមួយគ្រូពេទ្យដើម្បីរកដំណោះស្រាយក្នុងការព្យាបាលឲ្យបានត្រឹមត្រូវជួបគ្នានៅវីដេអូក្រោយជាបន្តទៀតតកតងនឹងចំណេះដឹងសុខភាពខណៈពេលនេះនាងខ្ញុំម៉ាលីសសូមអរគុណសូមជម្រាបលា